Нет, мама, мне вел альмата. Ты викол трум три. Это спай, это нау. Рвинг маму, рвинг маму. Ага. Rồi về về như chẳng á. Đấy nè, chẳng nè. Cái này ngon là nè. Anh ấy nè. Anh ấy bị bạ. Và thao bạ có bạ mà lắm. Mà bình mà. Ở tê. Anh ấy mên, anh ấy mên tờ no nè. Ở đây có hai chị đối xa, anh ấy bị play, bị khó khăn nát. Cái bờ anh ấy mùi ta. Mình đứng dưới thằng khó khăn nát thì mình cay nhá. Rồi có ai chị sneed đấy, rồi mới bị khát á. ແລະຄືສະດຽວແມ່ນແມ່ນຖ້ອຕໍ່ຈັ່ງແລະຈັ່ງຈັ່ງມີໃນທາງຖ້ອນີ້ອັດບັດອັນນີ້ຫູນີ້ອັນຕໍ່ບັກກ້ອງແລະຍັງຖ້າກໍາລົງກະດັງມີຫນອງກ້ອງអត់តោះទៅកាប់ទៅទាំងហ្នឹងខ្ញុំថ្ងៃណាយ4ក៏ដាក់លេខណាពេលយកវាទៅកុំបណ្ដាចាស់ណាគូឡើងយកទៅអឺឲ្យសុំអាស្ពុំនេះមួយលើមួយពីរអីទៀតមួយនេះមួយទៀតហ៎អានេះមានកម្រោបទៅតែអត់នេះគូទៅអត់បាក់ហ៎ជើបើយកអានោះតោតនេះអត់កើតហើយមួយទៀតមកអានេះមកហុកចាត់អីទៅអ៊ុយតោណាគឺបព្រឹកលើអ្នកជំនាញផងមានសាច់មានទីថ្មវិជ្រាហើយគេតិចទីអីជូរមានមកចង់បិទក្តារជិះខ្ញុំងស្រេចខ្ញុំចុំវិញតិចលើទៅក្នុងហ្នឹងចុះធម្មតាខ្ញុំរៀនទូទីណាស្រាប់តតអាចទៅមានខ្ញុំមានសួយដែរខ្ញុំឃើញណោះអេចុះណៃមិនឡើងមកបាត់ពីនេះបាត់ធោះចាញ់លេខបងនេះនៅភូមិអីគេទឹកលិចភូមិទឹកលិចខុំបឹងនេះខ
ឃុំបាំងមីលាស្រុកស្វាយលើខេត្តសៀមរាបយើងកំពុងបាយនៅណាបងបាយនៅទំនប់ទឹកមួយចាមានទំនប់ទឹកនោះដែរឥឡូវវាតើមានទឹកមានទឹកទេតែមានទំនប់បងបងខោបអីហ្នឹងមិនខែខោបាញ់សុងអូពីវសួរនេះខ្ញុំសុំអធិស្ឋានបងបងយកទៅផុសនៅក្នុង Facebook ណា YouTuber មែនផុសផុសផោះហើយដើម្បីអត់ធ្វើការមកឲ្យកញ្ញៅខ្ញុំហាយហើយខ្ញុំអត់ហ៊ានញញឹមព្រោះខ្ញុំខាច់ជ្រួញផាត់ទេគ្រូបាយអូទឹកសុបបានឲ្យទៅខាងឲ្យឲ្យទៅខាងហ្នឹងខ្សែមែនណាមើលចាំមើលអឺសមមែនអត់មែនជាងខ្សែអត់ជ្រួញហ្នឹងខ្សែអត់ជ្រួញមកខ្ញុំទឹមសាមឡើងដូចហាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់មកពូរវីមកឃើញមានជួយមកចាញ់ខ្ញុំទៀតសាយដើមឆ្ងាំហ្នឹងមើលសាយចង់ឆ្ងាំហ្នឹងវាអាក្រក់ទៅកាមេរ៉ាឡាក្រក់សាច់ដុំស៊ីកាមេរ៉ាហាត់ប្រានរាល់ថ្ងៃមានសាច់ដុំពូបងមានអាឡាក់នេះចេះទឹកម៉ែជពូនៅណាជពូតែបងលាមកដើរផ្កាផ្លែមានតែកើអត់មានតែចូលឆ្នោតមកបងអកណាគេដុសលេខឆ្នោតហ្នឹងអកអំផ្សោយទៅម៉ោយអកនេះអកធំបាយទៅប៉ុណ្ណេះអត់មានទឹកបានដែរចាតែឡោមបានទេជំនាញយកទឹកមកអត់ទឹកមានដែរថាស្រេចទឹកបាទឡាក់ត្រជាក់ជាក់ងាប់ឲ្យចពូប៉ាន់របស់ខ្ញុំណាចុះពេញថាចពូបានផ្លៃពូខ្ញុំដែរមានណាគេថាអីចាំមើលមុខអាបងណៃនិយាយច្បាស់ទេបងអត់បេះនៅទៅទឹកមែនសាច់ជីនឹងប្រែយមិនបាច់ចាំយកទឹកអីទៀតណាបាយទៅមកនេះបាត់តែទៅណាអស់ហើយ